មេវាអត់ភ្លៀងបងប្អូនអើយអត់ភ្លៀងទឹកទន្លេសាបអត់មានត្រីដែរបាទបើបានភ្លៀងពី3មេមកក៏មានត្រីវារើបបើអត់មានភ្លៀងយ៉ាងឯងនេះបាត់តាំងរៀមដៃខ្ញុំនិយាយមកមកមកពីខ្លួនដែរបងអរឫស្ដីគឺតាប់ដៃសេរីណោ9យ៉ាងថតទៅមើលទៅណាទៅណីមកអើយបាទហើយបងប្អូននេះទៅលេខ3ហ្នឹងហើយលេខ3ហើយបងប្អូនអើយគ្មានត្រីល្អទិញទេរាល់ថ្ងៃយាយដុល្លារចាក់25ចំហ្នឹងហើយ25ចំលក់បាទត្រីធម្មជាតិគេតែមានបងប្អូនមិនថាមានធ្វើល្អបាទខែនេះហ៎តែផ្សារបលិញនៅនៅតបោត្រីអញ្ចឹងនៅតបោព្រោះនៅគេគេមានម៉ូយច្រើនម៉ូយគេល្អល្អនៅខាងទលេធំធំហ៎គេដល់ចេះរកចេះបានហើយដូចពួកខ្ញុំនិយាយដុល្លារនេះទិញត្រីនៅក្បែរច្រាំងនេះបាទអត់ស្អីមានត្រីល្អហ្នឹងហើយអីមិនថាត្រីល្អល្អមាននៅខាងគេទលេធំធំខាងខ្ញុំនឹងនិយាយដែរដែរអញ្ចឹងទីតែធ្វើបានល្អទេមានឆ្ពិនកូនចកែងហើយម៉ួយសិត12ថ្ងៃលើកម្ដងបាទបាទបងប្អូនទៅទលេមេអត់ភ្លៀងបងប្អូនអើយក្តៅណាស់រងថ្ងៃនេះឡើងរូងផ្ទះស្គមវាអត់លក់ទេក្តៅពេកចូលតាមចង់មក2ខែមកដល់បានសម្អាតទេបាទតែតើអត់មានមេឃភ្លៀងអញ្ចឹងទូកក៏វាស្ងួតដែរអញ្ចឹងក៏អត់មានអីធ្វើលៀងដែរប៉ុន្តែយកឡាក៏សម្អាតម្ដងបាទវាក្រាំងអាទឹកអើត្រីបងអូនវាក្រាំងជាប់ទូកអញ្ចឹងក៏សម្អាតមកអើត្រីចូលមួយខែពីរខែនៅអត់សម្អាតទេតាមវាអត់ត្រីមកបងអូនព្រោះមានត្រីជួតរងថ្ងៃតាមតាក់ត្រីវាហូរមកស្អុយហើយទុបបាទអញ្ចឹងក៏សម្អាតម្ដងវាក្រៀមតកាក្រៀមអលបើទុបវិញបងប្អូនអើយណោះលេមុខលេក្រោយអស់ហើយបាទបើថាទុបបាឡាជាប់វាស្រួលហ្នឹងវាអត់យើងអត់ដូចទុបឈើទុបឈើយើងត្រូវតែមួយឆ្នាំយើងត្រូវតែបិទជាប់ម្ដងតែទុបនេះយើងប្រើយូរឆ្នាំហើយតែធ្លាយប្រហែលដងតែប៉ះ2ដងទេបាទ
ប៉ះម្ដងថ្លៃថ្លៃហ្នឹងប៉ះធំអី10 20,000 30,000ដែរហ្នឹងហ៎ឲ្យធ្លីក្បាលធ្លីគូតអស់ហើយហើយទូកនេះមិនថោកបងទូកសិតដល់3 4 5លានណាទូកមួយ3លាន4លានតែវាខ្វាន់ស្រួលយើងទូកឈើឈើយើងធ្វើរាល់ឆ្នាំមួយឆ្នាំត្រូវតែត្រូវតែលាបជ័រម្ដងចាំមុនត្រីអត់បានទេបងអើយ2 3ថ្ងៃលើកម្ដងបានត្រី3 4គីឡូត្រីលោបងលើក3 4ថ្ងៃលើកម្ដងបើអត់មានត្រីសោះញ៉ៃឯងវាអត់ភ្លៀងបងប្អូនអើយអត់ភ្លៀងទេបើបានភ្លៀងដល់បិច2 3មេមកតិចទឹកបាទគ្រាន់បានត្រីដៅទឹកដៅយ៉ាងនេះបាទ3ថ្ងៃលើកម្ដងអត់លុយម៉ាន់ហ្នឹងយកមក3 4 ម៉ឺន 14,000 ហ្នឹងអើចប់តែតលេងបងប្អូនប៉ឹងលើត្រីណាព្រោះអត់មានដីស្រែដូចអ្នកនៅលើទេអញ្ចឹងគេប៉ឹងលើត្រីហ្នឹងជាស្រែដល់ពេលដល់ត្រីអត់បានបានអីមានតែអត់ហ្នឹងហើយបាទហើយ3ថ្ងៃលើកម្ដងបានលុយ15,000 14,000យ៉ាប់យ៉ាងបងប្អូនទលេសាបដល់ដបោចាក់កោចាក់កោត្រៃដបោជំនាញហាងគេណាបងណូជំនាញហាងណូញ៉ាំដែរដែរនេះក្នុងគេមុខត្រៃទលេក្នុងទលេបាទខ្ញុំនៅគៀនស្រះនេះនៅគៀនព្រៃនេះបាទត្រៃអត់មានទេមានដោយខែដោយថ្ងៃបងប្អូនចាំមើលបន្តមួយមកបន្តទៀតនេះអត់បានចាប់ត្រីប្រាទីប្រាចាប់អស់បាត់ហើយហ្នឹងហើយត្រីប្រាចាប់មិនសោះមិនអស់បាត់ហើយតែនេះអត់មានត្រីលក់អីនេះប៉ឹងលើត្រីម៉ងត្រីលបគេអត់រកអត់ហើយ50ទៅដល់បាទគេ47ធំធំពេកទី2បងប្អូនហ្នឹងហើយតែមិនចាប់ត្រីប្រាគាត់ឲ្យអស់ត្រីប្រាបងអើយអូកំងម្នាក់ដល់ផ្សារម្នាក់5ក្បាលអស់លីងអ្នកកំងកំងអាពីខ្ញុំប៉ះមិនដបអត់កំងទេអស់មកកំងដល់ពេលខ្ញុំអស់ត្រីមកកំងសុំមកទីងត្រីណាទេខ្ញុំមិនដល់បាត់ខ្ញុំព្រមហើយត្រីខ្លះព្រមបងតែឲ្យទីត្រីបាទបងប្អូននេះមួយសុំមិញមួយទី2មកពីបាទរងថ្ងៃគាត់ចាប់ត្រីប្រាគាត់ថ្ងៃបងប្អូនចាប់ត្រីប្រាធំធំត្រីគាត់ថ្ងៃគាត់អស់បាត់ហើយបាទត្រីលោកបាទបើយើងនេះទៅពីព្រោះគាត់ទៅបានខាន់ជាងគេបងប្អូនហើយនឹងអត់ធ្វើមានត្រីទេបាទត្រីធំបង10គីឡូហើយឡើងទៀត10គីឡូហើយមេវាអត់ភ្លៀងបងប្អូនអើយតើអត់ភ្លៀងទឹកទលេសាបអត់មានត្រីដែរបាទក៏បានភ្លៀងពី3មេមកក៏មានត្រីវារើបអឺអត់មានភ្លៀងយ៉ាងឯងមេអត់ភ្លៀងយះយ៉ាប់ហើយអូនអើយក្តៅក៏ក្តៅយប់ឡើងតែអត់លក់ទេឡើងរូងភ្នែកខ្ញុំត្រហាល2បក់ឡើងចង់ខ្វះខ្លួនអត់ត្រីប្រហាត់ឯផាត់អូននេះកូនប្រហាត់ឆ្កែងបង8គីឡូ8គីឡូនេះអស់នេះអស់ត្រីប្រាចាប់ហើយបងប្អូនអើយនេះតែរៀលទៀតអ្ហ៎តែបងតែរៀលតែផាត់តែរៀលតែរៀលនេះនេះរៀលនេះបាយកឡូណាបាយតែធំបងប្អូនអាធំ10បង10កឡូ10អានេះ37បាទនេះបងឆ្កែងបាទ36បាទឆ្កែងតែខែនេះឆ្កែងឆ្ពិនលើឆ្កែងបងប្អូនហ្នឹងតែខែនេះមានអីមានតែពួកឆ្កែងឆ្ពិនហ្នឹងហើយដែលមិនធ្វើដាច់ពូជហ៎មានរហូតគ្រប់រដូវបាទ
កៅពីនឹងបាត់អស់ឆ្កោតដល់ខែប្រាំងឯនោះអស់ដល់ខែភាសាបាទនេះហើយធំហើយសាលីនឹងមានខ្មៅឯម៉ាក់អស់ដែរតែបានអត់រៀលប៉ុនរៀមដៃខ្ញុំជាងរៀមធំហើយតលេសាបងថ្ងៃនោះធំទេបាត់បាននឹងគ្រាន់ហើយតែជ្រូកត្រីរៀលបង11នៅអូនរៀលយ៉ាងអត់ធំមកនេះបាទគេតែគ្រាន់តែមួយគីឡូមកទី3មកនោះមួយម៉ោងមកទី4ដែរនៅបងរឹកត្រីបាទមកទីមកទី3បងមួយម៉ោងមកបដែកបាទបងហើយទីនេះបាក់ប្រអប់ចូលទៀតហើយតែតែទីជែងចាំហើយត្រីត្រីម៉ោងបងអើយមើលអត់ចូលលេខម៉ោងបាទអ្នកពាក់ទៅមកអាមួយទី5មួយទី6មកអស់ចង់បញ្ចប់វីដេអូរបស់មកទី7ក៏មកដែរបាទបានបើកទូកដែរគ្នាបងអូនបើសារគេឈប់ចូលឆ្នាំខ្មែរយ៉ាងសបុអ្នករអបាទបំរអ្នករណាបើស្រែកបើស្រូវនៅទន្លេហ្នឹងហើយបំរអីហូបបាទហ្នឹងហើយមកបញ្ចប់វីដេអូត្រឹមហ្នឹងមកដល់បាទកាមេរ៉ាថតច្បាស់បងអូនអើយទូរស័ព្ទដៃស្រីណូត9យ៉ាងថតទៅមើលទៅណាទៅណីបងអើយបាទខ្ញុំយឺឡាទីទូសាប់ដែរគាត់ឲ្យទីថារត់បានទេរត់បានអត់ថតទូសាប់ប្រើទៀតថតតាទូសាប់វិចាស់ម្ដងច្បាស់ម្ដងអត់ហ្នឹងហើយបាទអស់ហើយបងអូនអស់មួយហើយខ្ញុំអស់មកអស់ហើយមត្រៃអើរួយថ្លៃសាំងទេបើគាត់មកលើកទេចោលលួយលើកបងអូនបើលួយលើកហើយមិនល្អជាណាបើលួយលើកកាត់លោបចោលយ៉ាងអីហើយយ៉ាងលោបមួយមិនដល់20ម៉ឺនទៅធ្វើបងអត់មានថោកណាវាលួយលើកហើយវាយកទាំងលោបទៅបាត់ទៀតយ៉ាងក៏ត្រូវតែលើកហើយទុករថៃបាត់បាំងត្រូវតែមកលើកដែរបើមកអស់ហើយបងអូនមកទី5 6 6 7មកអស់បាទនេះអត់បានថៃប្រាមកទេថៃប្រាខ្ញុំចាប់អស់ហើយថៃបាយចាប់អស់ហើយបាទនៅថៃធំជាតិម្ដងនេះថៃពឹងពាក់លើបងប្អូនអ្នករត់អ្នកនេសាទថៃបាយហ្នឹងនេះទេទេទីនោះឥឡាទេនោះនេះមកទីនោះឥឡាទេនេះវល់ហើយត្រីបងអូនជួយត្រីញ៉ៃយកត្រីត្រីអ្នករកបងណាហើយយ៉ាងអាចស្បាយយ៉ាងម្ដងពី3គីឡូ3គីឡូវាអត់ពីដែរ3គីឡូតែធំបាទប៉ុណ្ណឹង12000ហើយនឹង21000 30000 3000ផាត់សាំងអស់13000សល់20000ដែរដល់អីរួចខ្លាញ់កោ5គីឡូបាទរួចកោ5គីឡូអាម៉ាណាបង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 អាម៉ាអាយអូត្រៃអូដល់ហើយត្រៃទៅ4គីឡូចាក់ចូលហ្នឹងហើយ4គីឡូហើយតើលុយទិញអាដងសេហ្វីអ្នកថតក៏មានបលបានហ្មងអើយដល់អត់បានទេបាទទៅទៀតបាទតែផាត់ទៅទៅបងកាន់តាមអឺទៅទៅទៅ
thư cơ đa. Thư cơ đa. Lông cơ lông. Mâu bảy mơ này. Buồn. Tên lẹn tính mơ. Bảy mơ bảy trăm. Chào bà ơi trời. Ờ hơi tao ơi. Rồi mưa trời xa. Tây tây bè nào ở trong. Bà ông trong cho biết tao này. Bà này bà trời. Bà ạ bà trời. Chứ em thấy bạn bạn thấy pra này thấy pra chắc ở hơi mà nó thấy thòm chiết người thấy chân thấy cây tại mình bạn chờ nó nói bạn làm mạ làm mồm thì khai này mình được khai nhầm được khai và xa thì và bạn này trai vào mưa và này bạn thấy là o mà lù và nên o là nai trai này và đầm rộp hai đường trai riêng và hai đường trai chân thòm cây thòm luôn và này ប៉ាឡាបានត្រីនឹងថងថងទៀតបត់រົບហើយជិះបាមភ័យតាមរកឡូបងប្អូនបាទចាហ្នឹងហើយបងប្អូនយើងត្រឡប់ទៅទីផ្សារវិញហ្នឹងហើយបាទបងប្អូនអាចកំងទៅអាចកំងតាមជីរូឡាបានបងប្អូនណាចង់កំងទៅហូបអីអាចកំងគាត់បានបាទក៏ផ្សាយ24ខែក្រុងទូទៅគាត់មានកំតុបទិញគេដាក់ឲ្យផ្សេងដែរបាទឲ្យតែបងប្អូនកំងតែបើថ្ងៃណាមានដាក់ឲ្យទេបងប្អូនណាបាទបាទនេះខ្ញុំត្រឡប់ទៅទីផ្សារវិញបងប្អូនហ្នឹងហើយចាំឡើងត្រៃទៅទីផ្សារបាទនៅសារពួកបងប្អូនក៏រត់ត្រៃដែរណាទីត្រៃខ្ញុំដែរបាទក៏ទីខាងតលេសាបបងប្អូនទៅខាងគេខាងកំពង់ធំគេទៅបោត្រៃល្អល្អណោះទីឡាតកំពង់សាងត្រៃគេលក់ឯហ្នឹងបាទខាងត្រៃអង្គគេទៅបោត្រៃល្អល្អបងប្អូនគេមុខត្រៃបាទខ្ញុំនៅកទុយត្រៃទេហ្នឹងហើយក៏បានត្រៃល្អល្អខាងខាងគាត់ហ្នឹងក៏ទីត្រៃដូចខ្ញុំដែរបងប្អូនហ្នឹងហើយបាទអរគុណចាំបងនេះជាចំត្រៃឡានទៅទីផ្សារសង្ឃឹមថាបងប្អូនថ្មីថ្មីដែរមិនទាន់បាន Subscribe សូមជួយ Subscribe ញ៉ាំម្នាក់មួយផងថ្ងៃដើម្បីទទួលវីដេអូថ្មីថ្មីពីត្រៃទលេសាបនិងសាវលីបាទសូមជួយចែករំលែកជួយ Share ជួយ Like បងប្អូនថ្ងៃបាទដើម្បីបងប្អូនអាចកំងត្រៃរលត់ដុល្លារបានបាទដូចមានដែរដែរនឹងថាកំងគាត់បានបងប្អូនត្រៃធម្មជាតិបាទត្រៃបងទលេសាបជាងបងប្អូនថ្ងៃខ្ញុំផ្ញើ24ខែក្រុងឬបងប្អូនចង់មកផ្ទាល់ក៏បានដែរផ្សារបន្លៃបាទខែកុងឆ្នាំហ្នឹងហើយបាទអរគុណច្រើនបងប្អូនហ្នឹងហើយអរគុណច្រើនមានលា